คือยังโจรมองสันตเดียนขนมปะโทระบาดพันยังนขนมปะตรายใบดอกใส่สบใบนขนมมุงคณีบมารอยมาไพบูนได้ในเยี่ยมปีเรียกแกไปยะละยมกานาธมาพิมโสมราธเดนในมนกุญแจสมบัติลีหานดำใบโจรูมอันให้ดังสังขัยนกนองประสดยังดอยดอเตอร์ส้มอนโมตนีตูลเปรียบังคมขยมประกาศรณาส้มนมัสการจุมพัวเปรียเทรานุเทระกรุบกรุปอังดอยสกดายกรุบเชียร์ทลาสับสับกาลมุยอันเลิกขยมประกาศรณาอัตมาเพียบส้มจำรานปอสำดักตรงไออุดดอมเนออกญาโลกจุมเตียวโลกลูกใสปุตบริษัทดอยสิกได้สโลลายรบอานในขนองประทัวนึ่งสมจำรันปอยมอาเกะมหาอุปสิกาทอมเมบันดัดยักบุญธาอังขยมกุณาอัตมาเพียบกบานอกาหัมปีประอังครูดำใบอานสุตันดำใบดอกเพียติเสสับใบในขนองวังดังเกียบมุยร้อยมาภัยบุญอ่านพ้องสังแคพ้องปัญญลพ้องหยัดโยมปุตบริษัทจังเมียนในสิกได้อย่างนาสดับโดยต่อเติมมันเนียลพิโคเตียงหลายทอบวนประกากลัวจำรันดำไปดังชบาในเรียกแกทอบวนประกาตาโดยมดิคลามันเนียลพิโคเตียงหลายพิโคขนองศาสนาในปิจารณาเรื่อยเรื่อยในกายขนองกายเจียบกลเมียนเพียยิมเจียเครื่องดัดกำไดเกล้าเมียนเสกได้ดังละอ๋อเมียนสมารถได้กำจัดบองอภิเชียหนึ่งโตมโนขนองโลกปิจารณาเรื่อยเรื่อยในเวทเนียขนองเวทเนียเตียงหลายปิจารณาเรื่อยเรื่อยในจัดขนองจัดเตียงหลายปิจารณาเรื่อยเรื่อยในทอขนองทอเตียงหลายเจียบกลเมียนเพียยิมเจียเครื่องดัดกำไดเกล้าเมียนเสกได้ดังละอ๋อเมียนสมาระได้กำจัดบองอภิเชียนังโตมโนขนองโลกมันเนียปิโคเตียงหลายทอบวนนี่กลัวจำรานดำใบดังจบ้านในเรียกเกะมันเนียพิโคเตียงหลายทอบูนประกากัวจำรานดำใบดังชบาในเรียกแกทอบูนประกาตาโดยมดคลามันเนียพิโคเตียงหลายพิโคขนองศาสนาในยังชันเตะอ่อยเกิดสังวาปรารพเชียยมกองเจ็ดดำก่อเจ็ดดำใบบัดอกุศลทอเตียงหลายดอลิมัวได้มันตวนเกิดมันอ่อยเกิดหลังดำใบเล่บองอากุศลทอเตียงหลายดอลิมัวได้เกิดลางหายดำใบยังกุศลทอเตียงหลายได้มันตอนเกิดหลังอ้อยเกิดหลังยังชันเตะอ้อยเกิดสังวาดปรารพเชียยิมกองเจ็ดดำกอลเจ็ดดำใบอ้อยกุศลทอเตียงหลายได้เกิดลางหายอ้อยทัดเนื้อมันอ้อยวิเนียเตอร์อ้อยรังรัดแต่จำรานลังทอมตูลีจำรานบอริโบมันเนียพิโคแต่งหลายทอบวนนี่กัวจำรานดำใบดังชบาในเรียกแกมันเนียพิโคแต่งหลายทอบวนประกากัวจำรานดำใบดังชบาในเรียกแกทอบวนประกาตาโดยมดิคลามันเนียพิโคแต่งหลายพิโคขนองศาสนานี่จำรานอธิบาตได้ประกอบโดยชันเตะสมาธินังปะเทียนสังขาวิริยะสมาธิเจตสมาธิจำรันอธิบาทได้ประกอบด้วยวิมังสาสมาธินังปะเทียนสองขา
មនីភិក្ខុទាំងឡាយធម៌4នេះគួរចម្រើនដើម្បីដឹងច្បាស់នៅរិយគៈមនីភិក្ខុទាំងឡាយធម៌4ប្រការនេះគួរចម្រើនដើម្បីកំណត់ដឹងនៅរិយគៈពេដើម្បីអស់ទៅដើម្បីលះបង់ដើម្បីខ្សោយទៅដើម្បីសូន្យទៅដើម្បីនឿយណាយដើម្បីរលត់ដើម្បីលះបង់ដើម្បីរលត់4ប្រការនេះគួរចម្រើនដើម្បីដឹងច្បាស់ដើម្បីកំណត់ដឹងដើម្បីអស់ទៅដើម្បីលះបង់ដើម្បីខ្សោយទៅដើម្បីសូន្យទៅដើម្បីនឿយណាយដើម្បីរលត់ដើម្បីលះបង់ដើម្បីរលាស់នៅទោសៈមោហៈកោធៈឧបនាហៈវង្កចកចងក្រតទុកមគ្គរមលគុណនៅក្នុងវង្កចកបលាសៈនៅក្នុងវង្កចកលើកខ្លួនផ្ទឹមអ៊ីសាឫស្យាមច្ឆរិយៈឬក៏មច្ឆរិយៈកំណាញ់មាយាបិទបាំងទោសសាថយៈអួតអាងធម្មភៈមុខរឹងសរម្ភៈប្រណាំងវាសនាមាននះប្រកាន់ខ្លួនអតិមាននះមើងងាយគេមគ្គស្រវឹងបមាទៈប្រចាសតិអញ្ចឹងនៅក្នុងឃ្នាប124នេះគឺព្រះដ៏មានព្រះភ័ក្រជាព្រះបរមគ្រូនៃមនុស្សនិងទេវតាព្រះអង្គសម្ដែងចំពោះភិក្ខុដូច្នេះថាតកតងនឹងធម៌4ប្រការយល់ដើម្បីដឹងច្បាស់នៅរិយគៈហើយ4ប្រការហ្នឹងមានអ្វីខ្លះឬក៏មានដូចម្ដេចខ្លះនៅក្នុងនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះពិចារណារឿយរឿយនៅកាយក្នុងកាយនឹងពិចារណារឿយរឿយនៅកាយក្នុងកាយណាជាបុគ្គលមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសពិចារណារឿយរឿយនៅចិត្តក្នុងចិត្តទាំងឡាយហើយពិចារណារឿយរឿយនៅធម៌ក្នុងធម៌ទាំងឡាយណាជាបុគ្គលមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសេចក្តីដឹងល្អមានស្មារតីកំចាត់បងអភិជានិងតោមនុស្សក្នុងលោកហ្នឹងអញ្ចឹងនេះនៃ4ប្រការនេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៅកាន់ភិក្ខុអញ្ចឹងខ្ញុំកូណានឹងបញ្យលណាអំបាញ់មិញគឺសង្ខេបអញ្ចឹងចូលនៃសេចក្តីបញ្យលព្រះសម្មាសម្ពុទ្ធឲ្យភិក្ខុហ្នឹងពិចារណារឿយៗនៅកាយក្នុងកាយពិចារណាយ៉ាងម៉េចញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីប្រការណាលោកម្ចាស់នៅក្នុងទីនេះយើងពិចារណាកាយនៅក្នុងកាយកាយក្នុងកាយនេះជារបស់ដែលគួរឲ្យខ្ពើមរអើមកាយនេះជារបស់ដែលស្មុគគ្រោកដែលពោពេញទៅដោយរបស់មិនល្អអញ្ចឹងញាតិញោមពុទ្ធបរិស័ទពីព្រោះថាកាយយើងនេះប្រមូលផ្គុំឬក៏ប្រមូលផ្ដុំទៅដោយមហាភូតរូបទាំង4មានទឹកដីភ្លើងខ្យល់បើសិនមិនមានមហាភូតរូបទាំង4នេះប្រមូលផ្ដុំគ្នាទេក៏មិនអាចคลายទៅជាមនុស្សបានទេឬក៏មិនអាចคลายទៅជារូបរាងកាយបានទេអញ្ចឹងយើងពិចារណាថាកាយនេះគឺគ្មានកន្លែងណាល្អទេញាតិញោមពុទ្ធបរិស័ទញោមគិតមើលនៅក្នុងរូបរាងកាយយើងនេះយើងគ្រាន់តែក្រឡេកមើលទៅបើយើងក្រឡេកមើលដោយបញ្ញាឃើញថារបស់នេះគឺគួរឲ្យរអើមគួរឲ្យខ្ពើមញាតិញោមមើលទៅនៅក្នុងរូបរាងកាយយើងមានអីខ្លះសតេគ្រឿងមិនល្អណាមានតាំងពីពោះវៀនតូចពោះវៀនធំមានតាំងពីបើនិយាយទៅបើរៀបរាប់នៅក្នុងហ្នឹងគឺច្រើនញោមគ្រាន់តែអាត្មាបង្ហើបប៉ុណ្ណឹងញាតិញោមដឹងហើយអញ្ចឹងឲ្យយើងពិចារណាទៅយើងសង្វេគណាសង្វេគថាអូរូបរាងកាយនេះ
ថ្ងៃណាមួយនឹងដល់នៅសេចក្តីស្លាប់កាលណាស្លាប់ទៅគេយកសាកសពយើងនេះទៅបូជាជួនកាលយកទៅបោះចោលនៅក្នុងទន្លេនៅក្នុងព្រៃស្មោះសានឬក៏យកយើងទៅកប់ណាយើងគិតពិចារណាតែប៉ុណ្្នឹងដឹងហើយអញ្ចឹងយើងគិតទៅកាលណាភិក្ខុពិចារណានៅរូបរាងកាយនេះជារបស់មិនល្អជារបស់គួរខ្ពើមជារបស់រអើមអញ្ចឹងទៅភិក្ខុពិចារណាទៅសង្វេគទៅក៏បានអាចថាកើតនៅធម្មសង្វេគនេះនៅក្នុងការពិចារណារឿយៗនៅកាយក្នុងកាយយត្តញោមពុទ្ធបរិស័ទហើយចូលតតោងនឹងពិចារណារឿយៗនៅវេទនាក្នុងវេទនាទាំងឡាយវេទនាហ្នឹងគឺការសោយនៅអារម្មណ៍យត្តញោមដូចជាយើងចុកដៃចុកជើងពេលដែលយើងធ្វើសមាធិអង្គុយប៉ែនភ្នែនណាជើងស្ដាំដាក់លើជើងឆ្វេងដៃស្ដាំដាក់លើដៃឆ្វេងអញ្ចឹងទៅកាលណាយើងអង្គុយយូរខ្ទង់កន្លះម៉ោងឬមួយម៉ោងអញ្ចឹងទៅចាប់ផ្ដើមចុករួយហើយចុករួយស្រពន់ដៃជើងអញ្ចឹងវេទនាកើតឡើងនឹងចុកដៃចុកជើងឈឺស្មងឈឺស្មាអីហ្នឹងនឹងហៅថាវេទនាវេទនាគឺការសោយនៅអារម្មណ៍ចិត្តញោមពុទ្ធបរិស័ទសាទុសប្បុរសប្រុសស្រីហើយនៅក្នុងទីនេះគឺមានថាវេទនាណានៅវេទនាក្នុងវេទនាទាំងឡាយអញ្ចឹងមានថាយើងពិចារណារឿយរឿយទៅចិត្តញោមពុទ្ធបរិស័ទនេះទី2ហើយចំណុចទី3ពិចារណារឿយរឿយនៅចិត្តក្នុងចិត្តទាំងឡាយយើងពិចារណាយើងតាមដានចិត្តរបស់យើងតើចិត្តរបស់យើងនឹងនៅមួយកន្លែងឬក៏យ៉ាងម៉េចតាមដានចិត្តយើងគ្រប់ពេលវេលាគ្រប់វិនាទីពីព្រោះថាចិត្តយើងនេះញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីគឺដូចស្វាអញ្ចឹងញាតិញោមចិត្តយើងដូចស្វាជួនកាលលោតទៅណេះបន្តិចទៅណោះបន្តិចគិតឯណេះគិតឯណោះផុតមួយចូលមួយផុតមួយចូលមួយអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាចរន្តអគិសនីមិនលឿនដូចចិត្តទេចិត្តនេះលឿនជាងអ្វីៗទាំងអស់នៅក្នុងលោកញាតិញោមពិចារណាទៅឃើញអញ្ចឹងមែនពីព្រោះថាចិត្តនេះគឺលឿនបំផុតតាមដានអត់ទាន់ទេអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គសម្ដែងទៅកាន់ភិក្ខុទាំងឡាយថាឲ្យយើងពិចារណារឿយរឿយក្នុងចិត្តណាចិត្តក្នុងចិត្តនៅចិត្តក្នុងចិត្តកាលណាយើងបានអបរំទូមានចិត្តល្អហើយចិត្តយើងក៏មិនក្លែងក្លងមិនរមើរវើរវាយបងមិនរវើរវាយទៅតាមអារម្មណ៍ផ្សេងៗដូចជាគេថាព្រះអង្គសម្ដែងថាចិត្តតាំងគុតាំងសុខាវិហង្សការទូមានចិត្តការអប់រំចិត្តបានល្អរមែងបាននៅនឹងសេចក្តីសុខណាកាលណាយើងបានអប់រំទូមានចិត្តយើងដោយប្រពៃដោយល្អហើយយើងក៏រមែងតែងតែស្ងប់រមែងតែណែមិនរវល់រវាយយើងស្ងប់នៅក្នុងចិត្តយើងពីព្រោះថាចិត្តយើងនេះជួនកាលអង្គុយទៅវាអាចកើតជាកុសលផងអាចកើតជាអកុសលផងអញ្ចឹងបានថាឲ្យយើងនឹងត្រូវតែមានការប្រុងប្រយ័ត្នត្រូវតែមានសតិសម្បញ្ញៈក្នុងការតាមដានចិត្តក្នុងការរលឹករឿយរឿយតើចិត្តអាត្មាអញកំពុងគិតអីគិតអាក្រក់ឬក៏គិតល្អអញ្ចឹងញាតិញោមពុទ្ធបរិស័ទនឹងឲ្យយើងពិចារណារឿយរឿយនៅចិត្តក្នុងចិត្តពីព្រោះថាចិត្តនឹងគឺពិបាកជាងគេគឺចិត្តនឹងឯងល្អអាក្រក់គឺចិត្តដូចសុភាសិតខ្មែរយើងតែងតែពោលថាចិត្តជាចវាយណាចិត្តជាចវាយកាយជាកញ្ចះអញ្ចឹងចិត្តនឹងជាអធិបតីចិត្តនឹងជាប្រធានតែចិត្តបញ្ជាអីកាយទៅតាមនឹងបើចិត្តបញ្ជាឲ្យធ្វើបុណ្យ
Cái dương cái phơ bẩn và chất dương mình chia ở phơ nơi ông phơ cỡ ôi từ lui từ phân kế à rút riêng cái dương này có tới lui từ phân kế chẳng hạn nhận dùng Phật bò sạt hay bị cha ra na rưỡi rưỡi nơi thoa không thoa dương bị cha ra na đối với đại nhận dùng bị cha ra na nơi thoa chia của sol thoa chia ạ của sol dương bị cha ra na nơi thoa chia của sol đôi tẹt tàu nâng sẽ cái đây là o tẹt tàu nâng ca phơ bẩn phơ tiền ta nhầm ban phơ ai kha rồi ngay ta ban phơ nằm phơ chỉ có sao lưng bộ man phơ roi hay dương bị chà na này có sao ta nhầm nâng ban phơ nằm phơ à cọ nâng bộ man phơ roi chẳng dương vì nị chai dương vì phi đó khôn anh ta nhận nhôm bật bỏ sạt chẳng nhầm prakarana atma phiệp an nực nong khniệp mà roi mà phai buôn an hay nâng sừng khép hay nâng bình chul miền proman bản na khoa khát yang na som pa ang kru đại chi ne sam rob sam ruol chuối bẩm pin bản tham phong som a nam mô tịnh ni đôi đại nhiên nhóm ban sđap bẩm pi quân cha ban pin yol hai cứ pi cha ra na nóc nong cái đâm bay ơi đừng chịu ba nâu rìa kia bí pru cài rô bò dương đi bò mơ thò mà đá mình đừng thà chi rô bò đai mình cù thì mơ thò mà đá dương kết thà tình nôn mơ đâu tình nôn xong bật đáy đò bì chà rà nà nọc nông thô đấy dương miền thô tớ khơi thả cài nâng mình là nôn thì hai mình cu thì bên tay bây giờ ngọt bàn ri ngọt bàn đấng dương mơ tao xóm mơ tao dương thả nâng cứ tùm nôn hai cu hai lọ hai bên tay coi em pi ca bàn sắc xa riêng sốt coi em pi ca bàn ba đệ bàn nó không nông bật thô, nó không nông mê riêng. Đàm bay ở đường chữ ba, nó không nông rê kia nâng cứ bà xa mà xa mốt. Ôi, chùm ràn nó thô buôn giang, buôn bà ca. Thô tiếng buôn giang nông cứ sát tập bà thàn, tiếng buôn nâng anh. Cứ miên chất, miên cài chất, vê tình niên thô. Đâm bay ở đường chữ ba hàm pi rìa kia đâm bay ở đường chữ ba hàm pi ca cầm chặt băng nơ rìa kia đâm bay ở đường chữ ba đâm bay ca rồ luộc nơ rìa kia đâm bay ở đường chữ ba đâm bay ca bẩn sạt băng nơ rìa kia đâm bay ở đường chữ ba đâm bay ca ở xôn tơ nơ rìa kia cứ pa sa ma sam pun ban bổng riêng đời mê riêng đời dưỡng cứ ao dục thô tiếng buồn nâng anh từ chầm rán biết thay chầm rán nhiệt nhóm đăng pi còn lư miền đây thà thôi ở tràn làng thôi ở tràn làng miền đây thà dục thô nâng từ pron để bạn mà đong hai mà đong tiên ở bạn chỉ rưỡi rưỡi ở bạn chỉ nhiệt nhóm ở bạn chỉ bảy trăm đam bay ấy dục thô nâng tới cứ bà sa ma sam put đâm bay ói ở đằng ba hàm pi rê kia nâng anh rê kia việt phơ ói chân rô bò dương nâng miên sạch đầy sao mòn việt phơ ói chân rô bò phân dương nâng cực rương mân lọ việt phơ ói chân rô bò phân dương nâng chôp chôm bẹ việt phơ ói chân rô bò phân dương nâng mân miên sạch đầy sông việc thua ở chất đó bọc bình dương nâng mình miên sạch đầy sáng ngọp. Cả nà ta mình sọc, cả nà ta mình sáng ngọp. Nào bê nụ hai cứ chất bù quỳnh chơ rô, chất cái đào cả hai. Chất bùng vệnh. Chất bùng vệnh cứ miên mô hạ, miên lộp hạ, miên tô sạ. Nào bê nụ hai để thua ơi. Mà nụ dương đoàn nâu sạch đầy đọc cú ai phê khlai
ដកគួរឲ្យបារម្ភមិនបានថាដកគួរឲ្យភ័យខ្លាចដកគួរឲ្យបារម្ភពីព្រោះបើមានតោសៈហើយគឺកំហឹងកើតឡើងសេចក្តីក្រោធកើតឡើងហើយកាលណាបើមានមោហៈហើយសេចក្តីវង្វេងសេចក្តីប្រកាន់មមនឹងកើតឡើងកាលណាតែសេចក្តីប្រកាន់មមសេចក្តីវង្វេងកើតឡើងហើយគឺធ្វើឲ្យមនុស្សយើងនឹងអត់ដឹងអ្វីជាអ្វីទៀតទេអត់ដឹងអ្វីជាអ្វីទៀតទេឧទាហរណ៍ថាបើចង់បានរបស់គេមួយទៅចោះគឺមានន័យថាប៉ងធ្វើឃាតគេចង់ធ្វើយ៉ាងម៉េចឲ្យបានរបស់នោះមកជារបស់ខ្លួនហើយមិនគិតថាគេវិនិច្ឆ័យយ៉ាងម៉េចយ៉ាងម៉េចគឺមិនដឹងទេគឺមិនដឹងទេសំខាន់ធ្វើឲ្យយ៉ាងណាឲ្យតែបានមកជារបស់ខ្លួនក្រោយអំពីការបានគឺថាវាគឺជាសេចក្តីសុខសម្រាប់ខ្លួនហើយដូច្នេះហើយទើបសម្មាសម្ពុទ្ធបង្រៀនឲ្យយើងដឹងច្បាស់អំពីចំណងរេកៈចំណងតម្រេចសេចក្តីត្រេកអរតនឹងអវ័យមួយយើងត្រេកអរទៅរឿងទាំងអស់នឹងដែលបង្កើតបានទៅជាអកុសលធម៌ដែលបង្កើតបានទៅជាកុសលធម៌គឺព្រះសម្មាសម្ពុទ្ធបង្រៀនឲ្យយើងដឹងច្បាស់អំពីរាគៈនឹងហើយធម៌ដែលត្រូវបង្រៀននឹងគឺមានកាយគឺត្រូវតែពិចារណានៅក្នុងកាយនឹងពីព្រោះកាលណាបើយើងមិនពិចារណានៅក្នុងកាយនឹងទេយើងគិតថាវាជារបស់ដែលគូដែលសមដែលទំនងដែលល្អអញ្ចឹងរេគៈនឹងវាចេះតែកើតឡើងឧទាហរណ៍យើងឃើញក្មេងឃើញអីយើងអត់ដឹងថាអ្វីជារេគៈអីកើតឡើងមកយើងអត់ដឹងទេយើងអត់ដឹងទេហើយយើងមើលទៅយើងគិតថារឿងនឹងគឺជារឿងសមជារឿងល្អអីនឹងគឺអ្វីដែលយើងគិតដែលយើងនៅមានកម្រិតនៃការយល់ដឹងមិនច្បាស់អំពីសេចក្តីទុក្ខនៅក្នុងរបស់ទាំងអស់នឹងតែព្រះសម្មាសម្ពុទ្ធព្រះអង្គបានដឹងច្បាស់អំពីដំណើរទាំងអស់នឹងហើយព្រះសម្មាសម្ពុទ្ធក៏បង្ហាញអំពីផ្លូវនៃការប្រតិបត្តិដើម្បីឲ្យដឹងច្បាស់តើដឹងច្បាស់ដើម្បីអីដឹងច្បាស់គឺដើម្បីបញ្ជៀសនូវសេចក្តីទុក្ខរបស់ខ្លួនឯងនឹងឯងដើម្បីសេចក្តីទុក្ខរបស់ខ្លួនឯងនឹងឯងកាលណាតែបញ្ជៀសបាននូវសេចក្តីទុក្ខហើយគឺនៅពេលនោះហើយដែលយើងមានសេចក្តីសុខឲ្យយកចិត្តទៅពិចារណាដើម្បីដឹងច្បាស់នៅរេគៈចិត្តជាប្រធានធម៌ដែលជាអកុសលក្តីកើតឡើងក៏អាស្រ័យជាមួយនឹងចិត្តដែរចិត្តគឺចាប់បដោតទៅលើផ្នែកណាមួយផ្នែកនោះនឹងកើតឡើងគឺចិត្តនឹងឯងជាប្រជាប្រធានទៅកាន់ផ្លូវដែលជាអកុសលក្តីក៏មានចិត្តនឹងជាប្រធានតកាន់ផ្លូវដែលជាកុសលក្តីក៏មានចិត្តនឹងជាប្រធានហើយដើម្បីដឹងចិត្តនឹងទៅបានគឺមេរៀនខាងដើមដែលព្រះសម្មាសម្ពុទ្ធបានបង្រៀនយើងគឺឲ្យមានសតិគឺឲ្យមានសតិដើម្បីដឹងច្បាស់អំពីចិត្តថាវារត់ទៅណាមានចំណងបែបណាទៅកាន់ខាងណាមានចាប់អារម្មណ៍ផ្នែកណាគឺឲ្យមានសតិចុងក្រោយព្រះអង្គឲ្យយកធัวទៅពិចារណានៅក្នុងធัวគឺមានន័យថាអ្វីៗទាំងឡាយគឺវាជាធัวបើជាធัวគឺមានន័យថាវាមិនមែនជារបស់ខ្លួនទេមិនមែនជារបស់ខ្លួនទេរបស់ណាមិនមែនជារបស់ខ្លួនរបស់នោះវាមិនទៀងរបស់ណាដែលមិនទៀងរបស់នោះជាទុក្ខរបស់នោះជាអនត្តាវាមិនមែនជាបើលក្ខណៈតាមធោគឺមានន័យថានិយាមរបស់ធោគឺមានដំណើរជាប្រក្រតី
នៅក្នុងបសោតយើងដែលយើងសន្ទនាពីខាងដើមព្រះសម្មាសម្ពុទ្ធថាមានព្រះសម្មាមានការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធក្តីមានពពុទ្ធក្តីមិនមានពពុទ្ធក្តីក៏និយាមក៏វធោនឹងមានដំណើរជាប្រក្តីយ៉ាងដែរអញ្ចឹងមានន័យថាម៉េចសភាពជាមិនទៀងសភាពជាសង្ខសុខវេទនានឹងសភាពជាទុក្ខវេទនានឹងដំណើរនៃធម្មជាតិនឹងគឺមានជាប្រក្តីហើយបើនិយាយអំពីធម៌នៅក្នុងធម៌និយាយអំពីធម៌ដែលជាអកុសលនឹងវាមានជាប្រក្តីនៅក្នុងសត្វបើនិយាយអំពីធម៌ដែលជាកុសលគឺវាមានជាប្រក្តីនៅក្នុងសត្វគឺវាកើតឡើងឯងនៅក្នុងនឹងធម៌នៅក្នុងធម៌វាកើតឡើងនៅតែជាមួយនឹងសត្វបុគ្គលនឹងឯងជាមួយនឹងមនុស្សនឹងឯងរួចហើយអំពីការកើតឡើងហើយចាប់ផ្ដើមទន្សោមចាប់ផ្ដើមគិតចាប់ផ្ដើមចង់បានគឺធ្វើឲ្យបើថាយើងគិតនៅក្នុងផ្លូវអាក្រក់ចាប់ផ្ដើមគិតបងចាប់ផ្ដើមជាបានចង់បង្កទៅជាហិង្សាឃើញថាបង្កើតបានទៅជារឿងអាក្រក់ទៅអាក្រក់ពីអាក្រក់ធម្មតាទៅអាក្រក់ក្រៃលែងពីអាក្រក់ក្រៃលែងទៅអាក្រក់យ៉ាងខូឃើញជាទីបំផុតហើយដូច្នេះហើយដើម្បីដឹងច្បាស់អំពីធរេគៈដែលវាកើតឡើងនឹងគឺមានធម៌4យ៉ាងនឹងឯងគឺមានធម៌ដែលជាសតបដ្ឋានទាំង4មានចិត្តមានកាយមានចិត្តមានវេទនាមានធម៌ដើម្បីពិចារណាបានច្បាស់នៅក្នុងរេគៈនឹងគឺដើម្បីរលាស់ចោលនៅរេគៈដើម្បីបន្សាបបង់នៅរេគៈដើម្បីធ្វើរេគៈខ្សែទៅដើម្បីធ្វើរេគៈសូនទៅដើម្បីធ្វើរេគៈនឹងលែងលូតទៀតគឺមានធម៌ទាំងអស់នឹងឯងទាំង4យ៉ាងនឹងឯងខ្ញុំកណ្ណាអាត្មភាពទាំង2រូបសន្តានានៅក្នុងបសោតរបស់ពញ្ញាមានប្រមាណប៉ុណ្ណេះសូមមញ្ញូជនអ្នកចេះដឹងសូមខន្តីអភ័យទោសនរោគកំហុសខុសឆ្គងទាំងឡាយដែលកើតឡើងដោយចេតនាសូមអនុមោទនីមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះទទួលព្រះពុទ្ធដីការបស់ព្រះដ៏មានប្រភិទ្ធថាព្រះករុណាព្រះអង្គទើបព្រះដ៏មានប្រភិទ្ធត្រង់ត្រាស់ដូច្នេះថាមនាលភិក្ខុទាំងឡាយកម្លាំងរបស់សិក្ខាបុគ្គលនេះមាន5យ៉ាងកម្លាំងទាំង5យ៉ាងគឺអ្វីខ្លះគឺកម្លាំងសទ្ធា1កម្លាំងហិរិ1កម្លាំងអតបៈ1កម្លាំងវិរិយៈ1កម្លាំងបញ្ញា1មនាលភិក្ខុទាំងឡាយកម្លាំងរបស់សិក្ខាបុគ្គលមាន5យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយព្រោះហេតុនោះភិក្ខុក្នុងសាសនានេះគូសិក្សាយ៉ាងនេះថាយើងគូជាអ្នកប្រកបដោយកម្លាំងសទ្ធាដែលជាកម្លាំងរបស់សិក្ខាបុគ្គលគូជាអ្នកប្រកបដោយកម្លាំងហេរិកដែលជាកម្លាំងរបស់សិក្ខាបុគ្គលគូជាអ្នកប្រកបដោយកម្លាំងអតបៈដែលជាកម្លាំងរបស់សិក្ខាបុគ្គលគូជាអ្នកប្រកបដោយកម្លាំងវិរិយៈដែលជាកម្លាំងរបស់សិក្ខាបុគ្គលគូជាអ្នកប្រកបដោយកម្លាំងបញ្ញាដែលជាកម្លាំងរបស់សិក្ខាបុគ្គលមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគូសិក្សាយ៉ាងនេះឯងសូមអនុមោទនីព្រះសម្មាសម្ពុទ្ធនិយាយអំពីកម្លាំងរបស់សិក្ខាបុគ្គលកម្លាំងរបស់សិក្ខាបុគ្គលមានអ្វីខ្លះគឺព្រះសម្មាសម្ពុទ្ធបានបង្ហាញអំពីកម្លាំងទាំង5យ៉ាងកម្លាំងទី1គឺកម្លាំងសទ្ធាកម្លាំងទី2គឺកម្លាំងហេរិកកម្លាំងទី3គឺកម្លាំងអតបៈកម្លាំងទី4កម្លាំងវិរិយៈកម្លាំងទី5គឺកម្លាំងបញ្ញាសិក្ខាបុគ្គលមានកម្លាំងទាំង5យ៉ាងនឹងឯងកម្លាំង5យ៉ាងនេះញាតិញោមយើងពិចារណាមើលថាកម្លាំង5យ៉ាងនេះ
ជាកម្លាំងល្អឬកម្លាំងអាក្រក់កម្លាំងសទ្ធាកម្លាំងហេរៈកម្លាំងអតបៈកម្លាំងវិរិយៈកម្លាំងបញ្ញាគឺបើយើងនិយាយពីហេរៈនិងអតបៈគឺមានន័យថាជាកម្លាំងដែលល្អរួចទៅហើយល្អរួចទៅហើយអញ្ចឹងកម្លាំងទាំង5នេះជាកម្លាំងរបស់សិក្ខាបុគ្គលហើយព្រះសម្មាសម្ពុទ្ធឲ្យភិក្ខុនៅក្នុងសាសនានេះនៅក្នុងសាសនានេះគឺមានន័យថាពុទ្ធសាសនានឹងឯងពីព្រោះនៅក្នុងនេះដាក់ថាសាសនានេះពុទ្ធសាសនាគឺជាសាសនានេះអញ្ចឹងនៅក្នុងសាសនានេះភិក្ខុក៏3ពិចារណានៅកម្លាំងទាំង5កម្លាំងទាំង5គឺមានកម្លាំងសទ្ធាកម្លាំងហេរៈកម្លាំងអតបៈកម្លាំងវិរិយៈកម្លាំងបញ្ញានឹងគឺត្រូវសិក្សាគឺត្រូវពិចារណាដើម្បីឲ្យដឹងច្បាស់ដើម្បីឲ្យមានគឺកម្លាំងទាំង5នឹងមាននៅក្នុងសិក្ខាបុគ្គលប៉ុន្តែបើបុថុជនអ្នកដែលមិនមានភិក្ខុដែលចង់បាននៅកម្លាំងទាំង5នឹងគឺព្រះសម្មាសម្ពុទ្ធឲ្យពិចារណាឲ្យសិក្សារៀនសូត្រឲ្យបដិបត្តិដើម្បីឲ្យមាននៅកម្លាំងទាំង5នឹងដើម្បីឲ្យមាននៅកម្លាំងទាំង5នឹងកម្លាំងទាំង5នឹងមានចំពោះសិក្ខាបុគ្គលគឺមានន័យថាសិក្ខាបុគ្គលមិនធ្វើរឿងអាក្រក់ទៀតទេមិនធ្វើរឿងអាក្រក់ទៀតទេគឺធ្វើតែរឿងល្អនឹងឯងមិនបានថាមិនធ្វើរឿងអាក្រក់ពីព្រោះមានកម្លាំងហេរៈនៅក្នុងនឹងកម្លាំងខ្មាស់នៅក្នុងនឹងមានកម្លាំងអតបៈមួយនៅក្នុងនឹងកម្លាំងខ្លាចខ្លាចនៅក្នុងទីនេះមិនមែនខ្លាចសេចក្តីល្អទេហើយខ្មាស់ទៅក្នុងទីនេះក៏មិនមែនខ្មាស់សេចក្តីល្អដែរដាវយកគឺសេចក្តីអាក្រក់ហើយចុងក្រោយកម្លាំងដែលមនុស្សធម្មតាកម្រនឹងមានមួយជ្រៅបំផុតនោះគឺកម្លាំងបញ្ញាកម្លាំងបញ្ញានេះគឺជាកម្លាំងដែលនរណាក៏ប្រាថ្នាដែលនរណាក៏ចង់មាននៅកម្លាំងបញ្ញានេះដែរវិលត្រឡប់មកវិញសង្ខេបដោយខ្លីនៅក្នុងរឿងទាំង5នឹងគឺទី1សទ្ធាទី2ហេរៈទី3អតបៈទី4វិរិយៈទី5គឺបញ្ញាហើយរបស់ទាំងអស់នេះគឺជាកម្លាំងដែលមាននៅក្នុងសិក្ខាបុគ្គលភិក្ខុគប្បីពិចារណានៅក្នុងសាសនានេះគឺដើម្បីដឹងច្បាស់នៅកម្លាំងនេះឯងនៅក្នុងសេចក្តីនេះមានប្រមាណប៉ុណ្ណេះខត្រូវយ៉ាងណាព្រះអង្គគ្រូដែលជាអ្នកសម្របសម្រួលបំពេញបន្ថែមសូមអនុមោទនីអរប្រគុណចំពោះព្រះអង្គចន្ទមនោសាលេះលយដែលបានអានហើយនឹងសង្ខេបខ្លីខ្លឹមងាយយល់ងាយចេះញាតិញោមពុទ្ធបរិស័ទនៅក្នុងគៀបនេះគឺព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គសម្ដែងណាទៅកាន់ភិក្ខុដែលជាអ្នកសិក្សាដោយមាននៃសេចក្តីខាងដើមខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះដ៏មានព្រះភិយាទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីចិត្តក្រុងសាវត្ថីក្នុងទីនោះឯងព្រះដ៏មានព្រះភិយាទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយថាមនីលភិក្ខុទាំងឡាយភិក្ខុទាំងនោះទទួលព្រះពុទ្ធិការបស់ព្រះដ៏មានព្រះភិយាថាព្រះករុណាព្រះអង្គណាញាតិញោមពុទ្ធបរិស័ទពេលនោះព្រះដ៏មានព្រះភិយាទ្រង់ត្រាស់ដូច្នេះថាមនីភិក្ខុទាំងឡាយកម្លាំងរបស់សិក្ខាបុគ្គលនេះមាន5យ៉ាងសិក្ខៈនឹងគឺមានន័យថាភិក្ខុដែលអ្នកសិក្សារៀនសូត្រនឹងកម្លាំង5យ៉ាងញាតិញោមពុទ្ធបរិស័ទកម្លាំង5យ៉ាងហ្នឹងតើដូចម្ដេចអ្វីខ្លះកម្លាំងទី1ញាតិញោមគឺសទ្ធាកម្លាំងទី1គឺសទ្ធាកម្លាំងទី2ហិរិ
ยิดโยมกำลังตีใบเอาตะปะให้กำลังตีบุญวิริยะหรือก็วิริยะให้นั่งกำลังตีพรำกำลังปัญญาจังถึงพรำนี่ยิดโยมกำลังนี่คือโดยลมจ่าบานบัญเจท้ากำลังในขนมสิกได้ละอยิดโยมกิดเมื่อแต่ตองนั่งกำลังสัทธีมนุษย์ยืงบ่ามันมีนสัทธีเต้คือจับไปสัทธีกาจื้อโดยในขนมเปรียปฏิกาปองสำแดงสัทธีใจเจนเจียบบุญมีนกรรมสัทธีวิปากสัทธีแต่ต้องนั่งโพธิสัทธีกรรมสัสัทธีนั่งบุญนั่งกรรมสัทธีนั่งคือยังชื่อเลิกกรรมแต่ยังเฝ้าไว้แต่บานนั่งกรรมแม่กรรมแม่นั่งคืออตนทาละอหรือกระเตในชีอภิกตะเบยังเฝ้าอำเภอกระโดยกายโดยวิชาโดยเจ็ดนั่งหายท้าอกุศลกรรมจังยังชื่อนะกรรมโดยสายยังครบเนื้อใจจะเฝ้าจึงการเฝ้ากายเงียโดยกายคือดาวลุยดาวพลอนดาวช็อตดาวบอกดาวบิดเบียนชีวิตสัตว์ในดาวเตยนั่งอันนั้นโจนน้องนะอกุศลกรรมใหม่จังกรรมเมียกรรมเมียนั่งประทานต้องเวอร์หรือก็การเงียหยิบโยมปวดบริษัทให้ดาวไปยังเฟื่องในอำเภอกระหายโจลวิปากสัทธิเลยนะวิปากสัทธินั่งคือเชื้อพอลเราบอสัตได้บานเฟื่องพอลแล้วนะหยิบโยมปวดบริษัทดาวไปยังโดยเฉยยังเฟื่องในอำเภอกระนามุยโดยกายก็ได้โดยวิชาก็ได้โดยจิตก็ได้เป็นนั้นพอลเวอ้อยโดยเฉพาะวิปากาสัทธิเป็นนั้นยังในแต่ยินยมประบาดสัตว์อาถ้าไปยังลุยพลันกี้พอลนั้นจบกุกจบขนมยังไงยินยมในขนมนี้กำลังปรามยางยินยมสมบัติเจ้าทิศคือกำลังสัทธิกำลังเฮเรกำลังอัตตะกำลังวิริยะกำลังปัญญาในที่ปรามปัญญาจังดำใบอ้อยกันแต่เจ้าจับบ้าดำใบอ้อยกันแต่สีจุ่มเรือกันแต่พลื้ខ្ញុំប្រកាសនាថ្មភាពសូមអញ្ជើញអ្នកគ្រូណាលួងចិន្តាដើម្បីពន្យល់នៅក្នុងគ្នាប1សូមអនុមោទនីខ្ញុំកណាសូមនមស្ការថ្វាយមកគុណបពុតគុណបធរគុណប្រសងជាទីសក្ការៈដល់ខ្ពង់ពោះសូមថ្វាយបង្គំសម្តេចអគ្គមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្ព្រះសង្ឃនាយករងប្រជាគណៈព្រះធរណធរៈគ្រប់ព្រះអង្គប្រគុណម្ចាស់គ្រប់ព្រះអង្គជាទីសក្ការៈសូមថ្វាយបង្គំនិងគោរពសម្តេចព្រះឯកឧត្តមលោកជំទាវអស់លោកលោកស្រីពុទ្ធបរិស័ទទាំងអស់ជាទីគោរពសូមគោរពអគ្គមហាឧបាសិកាធម្មបណ្ឌិតចក្បិនថាជាទីគោរពស្រឡាញ់និងសូមធ្វើការបញ្ជូលនៅក្នុងគ្នាបទី1ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីកម្លាំងរបស់សិក្ខាបុគ្គលមាន5យ៉ាងទី1គឺកម្លាំងសទ្ធា1កម្លាំងហិរិ1កម្លាំងអត្តបៈ1កម្លាំងវិរិយៈ1និងកម្លាំងបញ្ញា1កម្លាំង5នេះព្រះសម្មាសម្ពុទ្ធឲ្យយើងសិក្សាពីកម្លាំង5នេះគឺគួរប្រកបដោយកម្លាំងរបស់សិក្ខាបុគ្គលហ្នឹងអញ្ចឹងព
ียธาสิกขาบุคคลกรมชากบาลเลือกหลังได้อับเบงไหมกันนาเตียนสิกขาบุคคลนี่คือบันทาบุคคลกำปองแต่ศึกษานะบานข้างอะไรอย่างบุคคลคือปมปัญหาคือเนี่ยได้บานสำหรับแมวสาวตาสาวตาปัดแม่สาวตาปัดพอลสักเตียเกียมีแม่สักเตียเกียมีพอลอันนาเกียมีแม่อันนาเกียมีพอลนั่งอรหัตนั่งอรหัตแม่นะจังเปียธาสิกขาบุคคลนั่นคือมีสิกใดปนน้องนะปรุณมีการศึกษาบันสมัยตามหลุมดับระหดดอลอรหัตผลนะเติบหาวท้าชี้สิกขาสิกขาหนึ่งนะจังในขนมสิกใดคลำซาบันต่อดำไปปฏิบัติสัจจิติกรุปคือเตรศึกษาอัมพีเปี่ยมมุ่ยดำไปบานยลสันดังงี้สรุปขนมกาศึกษาในขนมขีดตีมุ่ยนี้ที่ปีนใหญ่อัมพีวิริยะนั่งวิริยะนั่นคือมีแหละกันนะท่าเฉียนเนี่ยได้อุษาชีเยี่ยมอันเช่นเนี่ยได้คลาหานนะคือมีนสิ่งใดบรบตลอดวิริยะนะให้แหละขณะระบบวิริยะนั่นคือมีนกาอุสาให้มีนกาอุปถัมตลอดสหจิตทว่าจิตกิจได้โจรมติบอยนั่นคือมันมีนกาเรทอยจิพอลกาวิริยะบันทาเอาไว้ได้ทวนั่นคือคอมชียมทวายบ้านเติมมกคือเหมือนดอกทอยนะให้เมียนสิกรีสงขัยปนังในขนมวิริยะนี่คือกาวิริยะระบาสิกขะสิกขะบุคคลដែលយើងគួរបងអោនដើម្បីជ្រះថ្លាដើម្បីសិក្សាអំពីការខិតខំប្រឹងប្រែងព្រោះការដែលយើងបានធ្វើអ្វីអ្វីជោគជ័យនៅក្នុងជីវិតលោកីនេះមិនថាការប្រកបកិច្ចការងាររស់ទទួលទានផ្សេងផ្សេងក៏មានកម្លាំងวิริยะนึงดำไปเอาสำหรับกดดาวบางคนน่ะมันมีนสิกใดพี่เชียมนึงเต้คือไหวไหวคือบีบากน้องกาสมัครนะยังกาได้เพื่อกาวิริยะในขนมจีบตรงนั้นคือวิริยะติดตามกดดาวปัญแตนในขนมในปัทโธคือกาได้พิจารณาในขนมกาการล้างระบบจิตคือมโนทวีหรือก็แวะใจทวีกายทวีได้ประพฤติขนมกุศลบางการนั้นได้จิตนั่งดังท่าอากุศลบานการล้างหายนั่นไงคือคอมปรังเรียงหอยที่ปีคือบาปสันจิบเรียงมันบ้านก็เอาไอ้กาดจ่อก็เป็นใต้ตรึยังกูซ้อไอ้กาดลางวิ่งเนี่ยให้ยังกูซ้อไอ้กาดลางหอยเอ้ยมีนกากาดลางไอ้ฉันหรือบอกกูซ้อหนึ่งจึงยืนตั้งอคณีได้จีปทุยกันคือกูคำปรังประพฤติปินัดมือในขนมมโนทวีกายทวีเวจัยเวจัยทวีนั้น
អំពីការពោលវាអំពីការធ្វើទង្វើអំពីការគិតពិចារណាមានការសត់រលឹកដឹងអំពីបាបណាស្គាល់អំពីបាបនិងបុណ្យនឹងដើម្បីជៀសវាងព្រោះការឡើងរបស់អកុសលគឺនាំឲ្យមានសេចក្តីវិនាសនឹងកាលណាបើយើងបានកម្លាំងវិរិយៈនឹងកើតឡើងហើយកម្លាំងនឹងធ្វើឲ្យយើងនឹងមានអធិបតីនៅក្នុងសេចក្តីសុខណាពីព្រោះវ័យវ័យគឺត្រូវការវិរិយៈណាហើយតទៅនឹងចំណុចទី2នេះគឺសទ្ធាណាទីចឹងនៅក្នុងសទ្ធានេះពាក្យថាសទ្ធាគឺការជឿណាទីសទ្ធាគឺការជឿប៉ុន្តែមានសេចក្តីជ្រះថ្លានៅក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃអញ្ចឹងយើងត្រូវដឹងថានៅក្នុងការមានសទ្ធារបស់ពុទ្ធបរិស័ទចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃទី1អ្នកខ្លះគាត់កាន់យករូបជាប្រមាណណារូបស្អាតអញ្ចឹងទៅគាត់ក៏មានសទ្ធាអញ្ចឹងទៅអ្នកខ្លះក៏កាន់យកសំឡេងជាប្រមាណទៅស្ដាប់ទៅសំឡេងពីរោះហ្នឹងក៏មានសទ្ធាកើតឡើងអញ្ចឹងទៅអ្នកខ្លះក៏កាន់នៅភាពសៅមកជាប្រមាណឃើញប្រសងលោករៀបចំក្រងស្បង់ជីវរអញ្ចឹងមិនថ្មីមិនអីអញ្ចឹងទៅក៏ឃើញរបស់ចាស់អញ្ចឹងទៅក៏អ្នកខ្លះមានសទ្ធាណាមានសទ្ធាតាមរយៈការកាន់យកភាពសៅមកនៃសម្ពុទ្ធជីវររបស់ព្រះភិក្ខុសង្ឃអញ្ចឹងទៅហើយអ្នកខ្លះក៏កាន់យកធម៌ជាប្រមាណដែរបើនិយាយថានៅពេលដែលសំឡេងមិនសូវពីរោះមែនរូបមិនសូវជាស្អាតមែនក៏ប៉ុន្តែពន្យល់មកដូចងាយយល់ដែលប្រសងលោកពន្យល់មកឬក៏ស្ដាប់បធរហ្នឹងទៅដូចថាខ្លឹមសារហ្នឹងងាយយល់នឹងធ្វើឲ្យខាតសទ្ធាដែរអញ្ចឹងសទ្ធាហ្នឹងគឺមានការជ្រះថ្លានៅក្នុងលោកសន្និវាសមានប្រមាណ4ហ្នឹងដែលយើងគ្រប់គ្នាខ្ញុំកណាក៏ដូចគ្នាដែរគឺថាមានការសទ្ធាទៅលើការយល់នៅការស្ដាប់នៅពធបានដឹងបានច្បាស់ទៅក៏កើតសទ្ធាអញ្ចឹងទៅណាមុនវងគឺសំឡេងសិនដែរហើយសំឡេងស្ដាប់ទៅព្រោះចង់ស្ដាប់ដែលពេលដែលពន្យល់ធប់កាន់តែធ្វើឲ្យយល់ទៀតកាន់តែមានសទ្ធាខ្លាំងទៀតណាទៀតអញ្ចឹងនៅក្នុងការដែលយើងសិក្សាថាយើងមានសទ្ធាគឺយើងមានការកាន់យកខុសគ្នាកាលណាទៀតហើយចំណុចហេរិអត្តបៈគឺការខ្លាចខ្លាចបាបហ្នឹងហើយខ្លាចបាបនឹងខ្មាស់ខ្មាស់នឹងខ្លាចបាបហេរិខ្មាស់ដល់ពេលអត្តបៈគឺយើងប្រែថាខ្លាចហ្នឹងហើយឬក៏តក់ស្លុតនៅក្នុងបាបហ្នឹងអានាទៀនអញ្ចឹងលក្ខណៈរបស់ហេរិហ្នឹងគឺរង្គាសចំពោះបាបហើយมันធ្វើបាបទេកណានទៀនហើយមានការថយចាក់អំពីបាបនិងមានការគោរពខ្លួនឯងកណាកាលណាបើសិនជាយើងមិនធ្វើបាបណាយើងខ្មាស់បាបគឺមានន័យថាយើងគោរពខ្លួនឯងនេះព្រោះយើងបានធ្វើល្អចំពោះខ្លួនឯងអញ្ចឹងអាសេចក្តីល្អហ្នឹងឯងគឺជាសេចក្តីសុខអាសេចក្តីសុខហ្នឹងហៅថាគោរពខ្លួនឯងកណានទៀនមួយទៀតគឺអត្តបៈហ្នឹងគឺការតក់ស្លុតឬក៏ការខ្លាចបាបគឺមានការតក់ស្លុតអំពីបាបហ្នឹងហើយក៏មិនធ្វើបាបក៏មានការ
ថយចាកអំពីបាបដែរហើយមានការគោរពអ្នកដទៃជាហេតុដែរព្រោះកាលណាយើងមានការតក់ស្លុតអំពើបាបហ្នឹងគឺយើងនឹងសាងអំពើល្អយើងឃើញគេធ្វើបាបយើងក៏មានសេចក្តីតក់ស្លុតនឹងមិនប្រព្រឹត្តតាមឡើយព្រោះយើងឃើញទោសរបស់បាបហ្នឹងហើយមួយទៀតហ្នឹងគឺចំណុចមួយទៀតគឺកម្លាំងគឺបញ្ញាណាទៀតបញ្ញាហ្នឹងគឺតកតងទៅនឹងសភាវៈដែលចាក់ធ្លុះច្បាស់នៅសភាវៈធម៌បើន័យថាមានការដឹងនៅអរិយសច្ចៈជាដើមមានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈណាហើយបញ្ញាហ្នឹងគឺមានលក្ខណៈចាក់ធ្លុះសភាវៈធម៌មានការកំចាត់នៅភាពងងឹតដែលជាមោហៈមោហៈគឺជាភាពងងឹតដល់ពេលមានបញ្ញាគឺមានពន្លឺកាអញ្ចឹងអាពន្លឺរបស់បញ្ញាហ្នឹងវាកំចាត់នៅភាពងងឹតហ្នឹងហើយមួយទៀតគឺមានការមិនវង្វេងជាផលហើយមានសមាធិជាហេតុអញ្ចឹងភិក្ខុក៏បីនឹងសិក្សានៅកម្លាំង5យ៉ាងហ្នឹងរបស់សិក្ខាបុគ្គលដើម្បីសន្សំនឹងធ្វើឲ្យកើតឡើងជារឿយរឿយនៅក្នុងកម្លាំងរបស់សិក្ខាបុគ្គល5ហ្នឹងគឺមានកម្លាំងសទ្ធាកម្លាំងហេរៈកម្លាំងអត្តបៈកម្លាំងវិរិយៈនិងកម្លាំងបញ្ញាហ្នឹងហើយពុទ្ធបរិស័ទខ្ញុំករណីហ្នឹងក៏មានការដើម្បីសិក្សាអំពីកម្លាំងរបស់សិក្ខាបុគ្គលដែរដើម្បីញ៉ាំងកុសលឲ្យកើតឡើងព្រោះកម្លាំងទាំង5នេះសិតតែជាកុសលជាកម្លាំងរបស់កុសលធម៌ទាំងអស់ហើយកុសលហ្នឹងគឺជាសេចក្តីល្អគឺការមានសេចក្តីសុខអញ្ចឹងគឺជាសេចក្តីសុខដែលយើងប្រាថ្នាគ្រប់គ្នាកាលបើយើងមានសេចក្តីប្រាថ្នាគឺយើងមិនបានសាងហេតុនៃទង្វើហ្នឹងក៏យើងមិនអាចទទួលបានផលដែរសូមឲ្យខ្ញុំបានសុខអញ្ចឹងយើងត្រូវសាងហេតុនៃសេចក្តីសុខគឺសេចក្តីល្អនឹងជាកុសលនឹងបើយើងសាងហេតុហើយផលនឹងមានណាទៀតអញ្ចឹងបើសិនជាយើងមិនមានបញ្ញាយើងមិនបានសាងហេតុនៅក្នុងសេចក្តីសុខឲ្យយើងចេះតែមានសេចក្តីប្រាថ្នាចង់បានសុខសេចក្តីសុខវាមិនអាចកើតឡើងឡើយកណាទៀនហើយគឺសូមអនុមោទនីអរគុណច្រើនអ្នកគ្រូដែលបានពន្យល់នៅក្នុងគ្នាបមួយទំព័រមួយតកតងនឹងកម្លាំងរបស់នៃសិក្ខាបុគ្គលញាតិញោមនៅត្រង់ចំណុចនេះសិក្ខាបុគ្គលគឺបានដល់បុគ្គលដូចជាអ្នកដែលបានសម្រេចនៅសោតាសកតិអនាគាសិក្ខាបុគ្គលដែលញាតិញោមតែងតែបានសូត្រនៅក្នុងដូចជាសង្ឃគុណបុគ្គលដែលសិក្សារៀនសូត្រហ្នឹងគឺបានដល់សោតាសកតិអនាគាមិមាអនាគាមិផលញាតិញោមហើយកម្លាំងសទ្ធាញាតិញោមកម្លាំងសទ្ធាបើនៅក្នុងទីនេះព្រះសម្មាសម្ពុទ្ធបែងចែកជា4សទ្ធាណាសទ្ធាមាន4យ៉ាងមានកម្មសទ្ធាការជឿកម្មវិបាកសទ្ធាការជឿផលរបស់កម្មញាតិញោមហើយទី3កម្មសកតាសទ្ធាការជឿថាសត្វមានកម្មជារបស់ខ្លួនហើយទី4តថាគតពោធិសទ្ធាការជឿនៃការត្រាស់ដឹងរបស់តថាគតនេះតទៅនឹងសទ្ធាបែងចែកគឺមាន4ញាតិញោមការជឿលើកម្មកាលណាយើងដាំពូជណារមែងតែងតែបានផលនោះមកវិញបានពូជនោះមកវិញអញ្ចឹងញាតិញោមពុទ្ធបរិស័ទឲ្យហេរេហេរេញាតិញោមប្រកាន់លំចាស់ក៏យល់ហើយតកតងនឹងការខ្មាស់នៅបាបឲ្យតែអំពើបាបយើងតែងតែខ្មាស់ហើយអោតបៈទី3គឺអោតបៈខ្លាចនៅអំពើបាប
ចឹងញាតិញោមពុទ្ធបរិស័ទហើយនឹងកម្លាំងបញ្ញាកម្លាំងវិរិយៈបើតកតងនឹងវិរិយៈនៅក្នុងទីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមាន4ដែរញាតិញោមតកតងនឹងវិរិយៈកម្លាំងវិរិយៈណាទី1សង្ឃវរប្រធានអ្នកព្យាយាមប្រយ័ត្នមិនឲ្យបាបកើតឡើងក្នុងសន្តាននេះទី1ណាព្យាយាមមិនឲ្យបាបហ្នឹងកើតឡើងនៅក្នុងចិត្តហើយទី2បហានប្រធានព្យាយាមលះបាបចាស់ដែលកើតឡើងរួចហើយអញ្ចឹងយើងអាទី2នេះទាំងប្រការណាលោកម្ចាស់ញាតិញោមពុទ្ធបរិស័ទគឺត្រូវតែព្យាយាមលះបាបចាស់ដែលកើតឡើងរួចហើយលះបង់ចោលនៅអកុសលធម៌ណាញាតិញោមពុទ្ធបរិស័ទហើយទី3ភាវនាប្រធានអ្នកណាព្យាយាមញ៉ាំងកុសលថ្មីឲ្យកើតឡើងក្នុងសន្តាននៅក្នុងចិត្តណាទី3ហ្នឹងគឺទាំងប្រការណាលោកម្ចាស់ញាតិញោមពុទ្ធបរិស័ទគឺព្យាយាមណាព្យាយាមបំពេញកុសលថ្មីហ្នឹងឲ្យកើតឡើងហ្នឹងជាយាមឲ្យកើតឡើងនៅក្នុងចិត្តហើយទី4អនុរក្ខណៈណាទី4អនុរក្ខណៈប្រធានៈព្យាយាមរក្សាកុសលមិនឲ្យសាមសូនទៅវិញណាព្យាយាមរក្សាកុសលហ្នឹងមិនឲ្យសាបសូនទៅវិញនេះតកតងនឹងវិរិយៈអញ្ចឹងតកតងនឹងកម្លាំងទាំង5នេះគឺព្រះដ៏មានប្រភពព្រះអង្គសម្ដែងទៅកាន់ភិក្ខុណាបានដល់សិក្ខាបុគ្គលបុគ្គលដែលប្រាថ្នាដែលរៀនសូត្រគឺបានដល់បុគ្គលយ៉ាងម៉េចញាតិញោមគឺបានដល់សោតាបណៈបុគ្គលសកតិអនាគាអនាគាមិមៈអនាគាមិផលអីជាដើមហ្នឹងញាតិញោមពុទ្ធបរិស័ទអញ្ចឹងញាតិញោមទាំងអស់ដែលតែងតែសិក្សារៀនសូត្រនៅក្នុងកម្ពីនីមួយនីមួយក៏ញាតិញោមបានយល់ពិសេសញាតិញោមដែលជាបញ្ញវន្តដែលជាពហុសូត្រជាវិញ្ញូជនដែលបានសិក្សាកន្លងមកអញ្ចឹងញាតិញោមទាំងអស់គ្នាគិតមើលទៅកម្លាំងនេះកម្លាំងនៅក្នុងផ្លូវល្អទេញាតិញោមនឹងកម្លាំងសទ្ធាការជឿលើបុណ្យបាបហេរេខ្លាចនៅអំពើបាបណាខ្លាចឬក៏ខ្មាស់បើហេរេហ្នឹងខ្មាស់បើហេរេខ្មាស់ហើយអត្តបៈហ្នឹងខ្លាចគ្រាន់តែឃើញនៅអំពើបាបក៏មិនហ៊ានទៅប្រព្រឹត្តអីទេគឺខ្លាចគ្រាន់តែឮគេនិយាយក៏យើងខ្លាចហើយកម្លាំងវិរិយៈសេចក្តីព្យាយាមមនុស្សយើងបើសិនជាមិនមានសេចក្តីព្យាយាមទេគឺมันកើតទេញាតិញោមព្យាយាមក្នុងកិច្ចការងារហើយតកតងនឹងបញ្ញាសំខាន់បញ្ញានេះគឺជាគ្រឿងអាវុធដ៏មុតស្រួចសម្រាប់កាប់ឆ្ការនៅអវិជ្ជាញាតិញោមពុទ្ធបរិស័ទណដ្ឋិបញ្ញាសមាអភិពន្លឺអវ័យមិនស្មើនឹងពន្លឺបញ្ញាសំបីតែពន្លឺព្រះអាទិត្យបានតែបំភ្លឺពេលថ្ងៃពន្លឺព្រះច័ន្ទបំភ្លឺបានតែពេលយប់ពន្លឺនេះ7ម៉ែត្រហ្នឹងបំភ្លឺបានតែពេលយប់ទេប៉ុន្តែពន្លឺបញ្ញានេះគឺបំភ្លឺទាំងយប់ទាំងថ្ងៃញាតិញោមពុទ្ធបរិស័ទបោសូមអនុមោទនីក្នុងបើយើងចាត់ទុកគឺចាត់ទុកនៅក្នុងវិន័យបិដកហ្នឹងសពបាបាសៈអករណង្គកិរិយាមិនធ្វើនៅអំពើបាបទាំងពួងអំពើបាបដោយកាយក្តីដោយវិចារក្តីដោយចិត្តក្តីណាញាតិញោមពុទ្ធបរិស័ទហើយទី2កុសលសោបសម្បទាកិរិយាធ្វើនៅអំពើជាកុសលឲ្យរឿយរឿយនេះចាត់ចូលនៅក្នុងសុតន្តបិដកញាតិញោមអញ្ចឹងឲ្យតែអំពើកុសលញាតិញោមត្រូវតែខំខ្នះខ្នែងប្រឹងប្រែងសង្វាតធ្វើនៅអំពើបន់នឹងឲ្យរឿយរឿយកាលណាយើងធ្វើរឿយរឿយទៅរមែងតែងតែបាននៅសេចក្តីសុខសុខោពុញ្ញសៈឧច្ចយោការសន្សំនៅបន់កុសលរមែងបាននៅសេចក្តីសុខនេះនៅក្នុងសុតន្តបិដកហើយព្រះអភិធម្មបិដកសច្ចតៈបរិយោទ្យបណ្ណੰអេតੰពុទ្ធានសាសនੰអញ្ចឹងកិរិយាជំរះនៅចិត្តនឹងឲ្យផូផង់ឲ្យប្រាសចាកមន្ទិល
ครื่องมันเติลในขนมตีนี่คือเครื่องใส่มองระบบจัดมีนาเรียแก่โตสะโมหะเจดามยัดโยมปดบริษัทจังนะจังการแต่ยัดโยมสนับเตยเจแต่จวดจัดอารมณ์จังกำอ้อยเวชง่ายโดยซายืนบ่งแวอารมณ์โจมกศึกษากัมปีประทายเบ็ดดอกในขนมเพียตีแซสบูนจังขยมประการนาโสมอารัตเนนิมนต์ลงมาจ้าจันเตียมโนซาเลลอยดับใบอาในขนมสุดตอนดับใบดอกเพียตีแซสบุ้นไอเขียบมวยโสมอานโมตนีสงกรานต์ทวายบังคมชมพูสมดังประสงค์เกรียดตั้งปีกันนะสมดังประสงค์คณิโยสมดังเปรมตรีสังกรมธนานุกรมประเทศรันเทระกระป๋องดำเนินประวัติมีนขนมตีนี้ดาวสกเรกรมหนึ่งโสมจำรานโปโยมยักษ์มหาบาลสกาทอมแม่บันเดนดาวสกเรย์กรมสลายนขนมปะโทหนึ่งโสมจำรานโปโยมจันดาได้บานเจริญมุขโชรูมนครนงไงนี้หนึ่งโสมจำรานโปหยิ่นโยมถึงอ้อดำใบดังหนึ่งเจริญบานการเดชบาดาวขนมประสบระบบเป็นยืงยมการนัดมาพิมหนึ่งอันโดยต่อเติมยมบานสดับหมอกอย่างนี้สะไม้มุ้ยเปรตดำเนินประพีตรงกงหนึ่งนองบัวเจตปวนรอบบ้านนาทับบันดักษะไทยจันกรองสาวไทยนองตีนุไอเปรตดำเนินประพีตรงตราหาวพิโคตึงลายถามเนียลพิโคตึงลายพิโคตึงโนตัวตูลเปรตปุถะใดกาเราบ้องเปรตดำเนินประพีถาเปรตการณาเปรตอังเติมเปรตดำเนินประพีตรงตราโดยชนะถามเนียลพิโคตึงลายกำลังเราบ้องเสกขาบุกโกนิมีนปรามยางกำลังเตียงปรามยางเกือบไว้คละคือกำลังสถีมุ้ยกำลังเฮริมุ้ยกำลังอตปะมุ้ยกำลังวิริยะมุ้ยกำลังปัญญามุ้ยมณีปิโคตังหลายกำลังระบอเสขาบุคุลมีนปรามยางในเองมณีปิโคตังหลายปรุหัยนุปิโคขนงศาสนานี้กูศึกษาอย่างในถาเยิงกูจีเนประกอบด้วยกำลังสถีได้เชี่ยกำลังรบบเซคาบุกุลกู้จีเนียประกอบด้วยกำลังเฮเรได้เชี่ยกำลังรบบเซคาบุกุลกู้จีเนียประกอบด้วยกำลังอตปะได้เชี่ยกำลังรบบเซคาบุกุลกู้จีเนียประกอบด้วยกำลังวิริยะได้เชี่ยกำลังรบบเซคาบุกุลกู้จีเนียประกอบด้วยกำลังปัญญาได้เชี่ยกำลังรบบเซคาบุกุลมเนปิโคติงหลายเนี่ยตั้งหลายกูศึกษาอย่างนี้เองโสมานโมตนีเปรียสมาสัมปุตนิเยยมปีกำลังระบอสิกาบุคุลกำลังระบอสิกาบุคุลมีนเอาไว้คลาคือเปรียสมาสัมปุตบานบังคายอัมปีกำลังเตียงปรามยางกำลังตีมุ้ยคือกำลังสถีกำลังตีปีคือกำลังเฮเรกำลังตีใบคือกำลังอตปะกำลังตีบุญกำลังวิริยะกำลังตีปรามคือกำลังปัญญาเสขบุคคลมีกำลังเตียงปรามยางนั่นเองกำลังปรามยางนี้ยืนยมยังพิจารณาเมื่อท่ากำลังปรามยางนี้ที่กำลังหล่อหรือกำลังอักระกำลังสถีกำลังเฮเรกำลังอัตปะกำลังวิริยะกำลังปัญญาคือบางอย่างใหญ่พิเฮเรนังอัตปะคือมีในท่าที่กำลังได้หล่อรู้จะหายหล่อรู้จะหายฉะนั้นกำลังทั้ง5นี้ชื่อกำลังរបស់សិក្ខាបុគ្គល
hay pre sama samput oi bhikkhu nâu khnong sasana ni nâu khnong sasana ni kư min nei tha puttha sasana nung ai pi pru nâu khnong ni da tha sasana ni puttha sasana kư chi sasana ni chăng nâu khnong sasana ni bhikkhu ko bai picharana nâu kamlang tieng 5 kamlang tieng 5 kư min kamlang sathia kamlang hệ rễ cầm lang ngọt tập bạ cầm lang vị địa cầm lang bảy nhà đứng cứ trâu sắc xa cứ trâu picharana đâm bay ở đằng chớp ba đâm bay ở miền cứ cầm lang tiếng pram đứng miền đọc nóng say khà bồ cồn bận tai ba bận thôi chuôn nẹt đai mình miền bị khô đai trong bàn nơi cầm lang tiếng pram đứng cứ bờ sa ma sam put ói picharana ôi sắc xa riêng sâu, ôi bà đẹp bàn đâm bay ôi miên nâu cầm lăng tiếng pram nâng đâm bay ôi miên nâu cầm lăng tiếng pram nâng cầm lăng tiếng pram nâng miên chụp bút sê khá bực cốt cứ miên đi thả sê khá bực cốt mân thơ rương ạ cọ thịt tỷ mân thơ rương ạ cọ thịt tỷ cứ thơ tài rương lọ nâng ai mấy bàn tham mân thơ rương ạ cọ bí bú miên cầm lăng hệ rễ nọc nông nâng cầm lăng khma nó khnong đứng miến cầm lăng ao tập bạ mui nó khnong đứng cầm lăng khai khai nó khnong tì đi mền khai xích đây lò tì hai khma tập khnong tì ní cầm mền khma xích đây lò đài đào vô cứ xích đây ạ cọ hai chong cõi cầm lăng đài manu thom đa cầm rò nừng miến môi chơi bổn phật nó cứ cầm lang pành nhà cầm lang pành nhà đi cứ chia cầm lang đa đa nó na có vật na đa nó na có trong miên nó cầm lang pành nhà này đa vô tận lâm ở với những sự khép đôi khay nó không rương tiền pram nứng cứ tỉ muối sạch thía tỉ pí hệ rễ tỉ bay ở tập tỉ buôn về rễ tỉ pram cứ pành nhà hai rõ bỏ tiếng ngọt này cứ chỉ cầm lăng đầy miên nào khăn xe khá bốc cùl bị khô khô bay bị cha rả nà nào khăn nào khăn xa xa nà này cứ đâm bay đứng cho bác nào cầm lăng đi nì ai nào khăn xa đầy này miên bảo mạng bảo nét khó trao dân nào bảo ông cổ đại chí nè xâm rộp xâm rốt bấm phênh bằng thầm xôm à nam mô tình đi ចំពោះព្រះអង្គចន្ទមនោសាលេះលយដែលបានអានហើយនឹងសង្ខេបខ្លីខ្លឹមងាយយល់ងាយចេះញាតិញោមពុទ្ធបរិស័ទនៅក្នុងគ្នាបនេះគឺព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គសម្ដែងណាទៅកាន់ភិក្ខុដែលជាអ្នកសិក្សា ដោយមាននៃសេចក្តីខាងដើមខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះដ៏មានព្រះភិយាទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីចិត្តក្រុងសាវត្ថីក្នុងទីនោះឯងព្រះដ៏មានព្រះភិយាទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយថាមនីលភិក្ខុទាំងឡាយ ភិក្ខុទាំងនោះទទួលព្រះពុទ្ធដីការបស់ព្រះដ៏មានព្រះភិយថាព្រះករុណាព្រះអង្គណាញាតិញោមពុទ្ធបរិស័ទពេលនោះព្រះដ៏មានព្រះភិយាទ្រង់ត្រាស់ដូច្នេះថាមនីភិក្ខុទាំងឡាយកំឡុងរបស់សិក្ខាបុគ្គលនេះមាន 5 យ៉ាងសិក្ខានឹងគឺមានន័យថាភិក្ខុដែលអ្នកសិក្សារៀនសូត្រនឹងកំឡុង 5 យ៉ាងញាតិញោមពុទ្ធបរិស័ទ កម្លាំងប្រាំយ៉ាងហ្នឹងតើដូចម្ដេចអ្វីខ្លះកម្លាំងទី1ញាតិញោមគឺសទ្ធាកម្លាំងទី1គឺសទ្ធាកម្លាំងទី2ហិរិញាតិញោមកម្លាំងទី3អោតបៈហើយកម្លាំងទី4វិរិយៈឬក៏វិរិយៈ ហើយនឹងកម្លាំងទី5កម្លាំងបញ្ញាអញ្ចឹងទាំង5នេះញាតិញោមកម្លាំងនេះគឺដូចលោកម្ចាស់បានបញ្ជាក់ថាកម្លាំងនៅក្នុង
សេចក្តីល្អញាតិញោមគិតមើលតើតោងនឹងកម្លាំងសទ្ធាមនុស្សយើងបើមិនមានសទ្ធាទេគឺចាប់ហើយសទ្ធាការជឿដោយនៅក្នុងព្រះពុទ្ធិកាព្រះអង្គសម្ដែងសទ្ធាចែកចេញជា4មានកម្មសទ្ធាវិបាកសទ្ធាតើតោងនឹងពោធិសទ្ធាកម្មសសទ្ធានឹង4និងកម្មសទ្ធានឹងគឺយើងជឿលើកម្មតែយើងធ្វើអ្វីតែងតែបាននឹងកម្មកម្មនឹងគឺអត់ទាន់ថាល្អឬអាក្រក់ទេនៅជាអព្យាកតៈទេបើយើងធ្វើអំពើអាក្រក់ដោយកាយដោយវាចាដោយចិត្តនឹងហៅថាអកុសលកម្មអញ្ចឹងយើងជឿណាកម្មដោយសារយើងគ្រប់គ្នាតែងតែធ្វើជាងការធ្វើការងារដោយកាយគឺដើរលួចដើរប្លន់ដើរឆក់ដើរបោកដើរបៀតបៀនជីវិតសត្វនៅដីហ្នឹងអាហ្នឹងចូលនៅក្នុងណាអកុសលកម្មហើយអញ្ចឹងកម្មកម្មហ្នឹងប្រែថាទង្វើឬក៏ការងារញាតិញោមពុទ្ធបរិស័ទហើយដល់ពេលយើងធ្វើនៅអំពើអាក្រក់ហើយចូលវិបាកសទ្ធាហើយណាវិបាកសទ្ធាហ្នឹងគឺជាផលរបស់សត្វដែលបានធ្វើផលណាញាតិញោមពុទ្ធបរិស័ទដល់ពេលយើងដូចជាយើងធ្វើនៅអំពើអាក្រក់ណាមួយដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីពេលហ្នឹងផលវាឲ្យដូចជាវិបាកសទ្ធាពេលហ្នឹងយើងនេះតើញាតិញោមប្រពន្ធសត្វអាចថាបើយើងលួចប្លន់គេអាផលហ្នឹងជាប់គុកជាប់ខ្នោះអញ្ចឹងញាតិញោមនេះនៅក្នុងនេះកម្លាំង5យ៉ាងញាតិញោមសូមបញ្ជាក់ទៀតគឺកម្លាំងសទ្ធាកម្លាំងហេរៈកម្លាំងអតបៈកម្លាំងវិរិយៈកម្លាំងបញ្ញានេះទី5បញ្ញាអញ្ចឹងដើម្បីឲ្យកាន់តែជាក់ច្បាស់ដើម្បីឲ្យកាន់តែស៊ីជម្រៅកាន់តែភ្លឺខ្ញុំប្រកាសណាអាត្មាភាពសូមអញ្ជើញអ្នកគ្រូណាលួងចិន្តាដើម្បីពន្យល់នៅក្នុងគ្នាប1សូមអនុមោទនីខ្ញុំកណាសូមនមស្ការថ្វាយបង្គំគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជាទីសក្ការៈដ៏ខ្ពង់ខ្ពស់សូមថ្វាយបង្គំសម្តេចអគ្គមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្ព្រះសង្ឃនាយករងបរិជាគណៈព្រះធរណធរៈគ្រប់ព្រះអង្គប្រគុណម្ចាស់គ្រប់ព្រះអង្គជាទីសក្ការៈសូមថ្វាយបង្គំនិងគោរពសម្តេចព្រះអាដាមលោកជំទាវអស់លោកលោកស្រីពុទ្ធបរិស័ទទាំងអស់ជាទីគោរពសូមគោរពអគ្គមហាឧបាសិកាធម្មបណ្ឌិតចក្របណ្ឋាជាទីគោរពស្រឡាញ់និងសូមធ្វើការបញ្ជូលនៅក្នុងគណៀបទី1ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីកម្លាំងរបស់សិក្ខាបុគ្គលមាន5យ៉ាងទី1គឺកម្លាំងសទ្ធា1កម្លាំងហិរិ1កម្លាំងអត្តបៈ1កម្លាំងវិរិយៈ1នឹងកម្លាំងបញ្ញា1កម្លាំង5នេះព្រះសម្មាសម្ពុទ្ធឲ្យយើងសិក្សាពីកម្លាំង5នេះគឺគួរប្រកបដោយកម្លាំងរបស់សិក្ខាបុគ្គលអញ្ចឹងពាក្យថាសិក្ខាបុគ្គលក្រុមចាស់ក៏បានលើកឡើងដែរអំបញ្ញមិញកណាទៀនសិក្ខាបុគ្គលនេះគឺបានន័យថាបុគ្គលកំពុងតែសិក្សាណាបានខាងអរិយបុគ្គលគឺ7ឋានៈ
គឺអ្នកដែលបានសម្រេចសោតាសោតាបត្តិមគ្គសោតាបត្តិផលសកតិគាមីមគ្គសកតិគាមីផលអនាគាមីមគ្គអនាគាមីផលអនងអរហង្អរហតមគ្គអញ្ចឹងពាក្យថាសិក្ខាបុគ្គលហ្នឹងគឺមានសេចក្តីប៉ុណ្ណឹងព្រោះនៅមានការសិក្សាឲ្យបានសម្រេចតាមលំដាប់រហូតដល់អរហត្តផលណាទើបហៅថាជាសិក្ខាសិក្ខាហ្នឹងណាអញ្ចឹងនៅក្នុងសេចក្តីខ្លឹមសារបន្តដើម្បីពុទ្ធបរិស័ទជាទីគោរពគឺត្រូវសិក្សាអំពីពាក្យមួយមួយដើម្បីឲ្យបានយល់សិននិងងាយស្រួលក្នុងការសិក្សានៅក្នុងគ្នាទី1នេះទី2និយាយអំពីវិរិយៈនិងវិរិយៈហ្នឹងគឺមានលក្ខណៈថាជាអ្នកដែលឧស្សាហ៍ព្យាយាមហើយជាអ្នកដែលក្លាហានហ្នឹងគឺមានសេចក្តីប្រពៃទៅដល់វិរិយៈណាហើយលក្ខណៈរបស់វិរិយៈនោះគឺមានការឧស្សាហ៍មានការឧបត្ថម្ភដល់សហជីវធម៌ជាកិច្ចដែលចូលរួមទី3នេះគឺមិនមានការរេថយជាផលការវិរិយៈបានន័យថាអ្វីដែលធ្វើនឹងគឺខំព្យាយាមធ្វើឲ្យបានទៅមុខគឺមិនដកថយណាហើយមានសង្ខេបប៉ុណ្ណឹងនៅក្នុងវិរិយៈនេះគឺការវិរិយៈរបស់សិក្ខាបុគ្គលដែលយើងគួរបងអោនដើម្បីជ្រះថ្លាដើម្បីសិក្សាអំពីការខិតខំប្រឹងប្រែងការដែលយើងបានធ្វើអ្វីអ្វីជោគជ័យនៅក្នុងជីវិតលោកីនេះមិនថាការប្រកបកិច្ចការងាររស់ស៊ីទទួលទានផ្សេងផ្សេងក៏មានកម្លាំងវិរិយៈនឹងដើម្បីឲ្យសម្រេចគោលដៅបើកណាមិនមានសេចក្តីព្យាយាមនឹងទេគឺអ្វីអ្វីគឺពិបាកក្នុងការសម្រេចណាអញ្ចឹងការដែលធ្វើការវិរិយៈនៅក្នុងជីវិតរស់នៅគឺវិរិយៈទៅតាមគោលដៅប៉ុន្តែនៅក្នុងនៃពធគឺការដែលពិចារណានៅក្នុងការកើតឡើងរបស់ចិត្តគឺមโนទ្វាឬក៏វចីទ្វាកាយទ្វាដែលប្រព្រឹត្តទៅក្នុងកុសលបកានាដែលចិត្តនឹងដឹងថាអកុសលបានកើតឡើងហើយហ្នឹងហើយគឺខំប្រឹងរារាំងហើយទី2គឺបើសិនជារារាំងមិនបានក៏ឲ្យកើតចោះក៏ប៉ុន្តែត្រូវញ៉ាំងកុសលឲ្យកើតឡើងវិញណាហើយញ៉ាំងកុសលឲ្យកើតឡើងហើយឲ្យមានការកើតឡើងឲ្យច្រើនរបស់កុសលនឹងយើងទាំងអស់គ្នាដែលជាបទុយគុណគឺគួរខំប្រឹងប្រព្រឹត្តពិនិត្យមើលនៅក្នុងមโนទ្វាកាយទ្វាវចីទ្វានឹងអំពីការពោលវាអំពីការធ្វើទង្វើអំពីការគិតពិចារណាមានការសត់រលឹកដឹងអំពីបាបណាស្គាល់អំពីបាបនិងបុណ្យនឹងដើម្បីជៀសវាងព្រោះការឡើងរបស់អកុសលគឺនាំឲ្យមានសេចក្តីវិនាសនឹងកាលណាបើយើងបានកម្លាំងវិរិយៈនឹងកើតឡើងហើយមានអធិបតីនៅក្នុងសេចក្តីសុខណាពីព្រោះវៃគឺត្រូវការវិរិយៈណាហើយតទៅនឹងចំណុចទី2នេះគឺសទ្ធា
ណាទីនអញ្ចឹងនៅក្នុងពាក្យថាសទ្ធាគឺការជឿណាសទ្ធាគឺការជឿប៉ុន្តែមានសេចក្តីជ្រះថ្លានៅក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃអញ្ចឹងយើងត្រូវដឹងថានៅក្នុងការមានសទ្ធារបស់ពុទ្ធបរិស័ទចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃទី1អ្នកខ្លះគាត់កាន់យករូបជាប្រមាណណារូបស្អាតអញ្ចឹងទៅគាត់ក៏មានសទ្ធាអញ្ចឹងទៅអ្នកខ្លះក៏កាន់យកសំឡេងជាប្រមាណទៅស្ដាប់ទៅសំឡេងពីរោះហ្នឹងក៏មានសទ្ធាកើតឡើងអញ្ចឹងទៅអ្នកខ្លះអឺក៏កាន់នៅភាពសៅមកជាប្រមាណឃើញប្រសងលោករៀបចំក្រងស្បង់ជីវរអញ្ចឹងមិនថ្មីមិនអីអញ្ចឹងទៅក៏ឃើញរបស់ចាស់អញ្ចឹងទៅក៏អ្នកខ្លះមានសទ្ធាណាមានសទ្ធាតាមរយៈការកាន់យកភាពសៅមកនៃសម្ពុទ្ធជីវររបស់ព្រះភិក្ខុសង្ឃអញ្ចឹងទៅហើយអ្នកខ្លះក៏កាន់យកធម៌ជាប្រមាណដែរបើនិយាយថានៅពេលដែលសំឡេងមិនសូវពីរោះមែនរូបមិនសូវជាស្អាតមែនក៏ប៉ុន្តែពន្យល់មកដូចងាយយល់ដែលប្រសងលោកពន្យល់មកឬក៏ស្ដាប់បធរហ្នឹងទៅដូចថាខ្លឹមសារហ្នឹងងាយយល់នឹងធ្វើឲ្យខាតសទ្ធាដែរអញ្ចឹងសទ្ធាហ្នឹងគឺមានការជ្រះថ្លានៅក្នុងលោកសន្និវាសមានប្រមាណ4ហ្នឹងដែលយើងគ្រប់គ្នាខ្ញុំកណាក៏ដូចគ្នាដែរគឺថាមានការសទ្ធាទៅលើការយល់នៅការស្ដាប់នៅពធបានដឹងបានច្បាស់ទៅក៏កើតសទ្ធាអញ្ចឹងទៅណាមុនវងគឺសំឡេងសិនដែរហើយសំឡេងស្ដាប់ទៅព្រោះចង់ស្ដាប់ដល់ពេលដែលបញ្យលធប់កាន់តែធ្វើឲ្យយល់ទៀតកាន់តែមានសទ្ធាខ្លាំងទៀតណាទៀតអញ្ចឹងនៅក្នុងការដែលយើងសិក្សាថាយើងមានសទ្ធាគឺយើងមានការកាន់យកខុសគ្នាកាណាទៀតហើយចំណុចហេរិអត្តបៈគឺការខ្លាចខ្លាចបាបហ្នឹងហើយខ្លាចបាបនឹងហេខ្មាស់ខ្មាស់នឹងខ្លាចបាបហេរិខ្មាស់ដល់ពេលអត្តបៈគឺយើងប្រែថាខ្លាចហ្នឹងហើយឬក៏តក់ស្លុតនៅក្នុងបាបហ្នឹងអានាទៀនអញ្ចឹងលក្ខណៈរបស់ហេរិហ្នឹងគឺរង្គាសចំពោះបាបហើយมันធ្វើបាបទេកណាទៀនហើយមានការថយចាក់អំពីបាបនិងមានការគោរពខ្លួនឯងកណាកាលណាបើសិនជាយើងមិនធ្វើបាបណាយើងខ្មាស់បាបគឺមានន័យថាយើងគោរពខ្លួនឯងនេះព្រោះយើងបានធ្វើល្អចំពោះខ្លួនឯងអញ្ចឹងអាសេចក្តីល្អហ្នឹងឯងគឺជាសេចក្តីសុខអាសេចក្តីសុខហ្នឹងហៅថាគោរពខ្លួនឯងកណាទៀនមួយទៀតគឺអត្តបៈហ្នឹងគឺការតក់ស្លុតឬក៏ការខ្លាចបាបគឺមានការតក់ស្លុតអំពីបាបហ្នឹងហើយក៏មិនធ្វើបាបក៏មានការថយចាក់អំពីបាបដែរហើយមានការគោរពអ្នកដទៃជាហេតុដែរព្រោះកាលណាយើងមានការតក់ស្លុតអំពើបាបហ្នឹងគឺយើងនឹងសាងអំពើល្អយើងឃើញគេធ្វើបាបយើងក៏មានសេចក្តីតក់ស្លុតនឹងមិនប្រព្រឹត្តតាមឡើយព្រោះយើងឃើញទោសរបស់បាបហ្នឹងហើយមួយទៀតហ្នឹងគឺចំណុចមួយទៀតគឺកម្លាំងគឺបញ្ញាណាទីនបញ្ញាហ្នឹងគឺតកតងទៅនឹងសភាវៈដែលចាក់ធ្លុះច្បាស់នៅសភាវៈធម៌បានន័យថាមានការដឹងនៅអរិយសច្ចៈជាដើមមានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈណាហើយបញ្ញាហ្នឹងគឺមានលក្ខណៈចាក់ធ្លុះសភាវៈធម៌មានការកំចាត់នៅភាពងងឹតដែលជាមោហៈ
មោហៈគឺជាភាពងងឹតដល់ពេលមានបញ្ញាគឺមានពន្លឺកាអញ្ចឹងអាពន្លឺរបស់បញ្ញានឹងវាកំចាត់នៅភាពងងឹតនឹងឯមួយទៀតគឺមានការមិនវង្វេងជាផលហើយមានសមាធិជាហេតុអញ្ចឹងភិក្ខុក៏បីនឹងសិក្សានៅកម្លាំង5យ៉ាងហ្នឹងរបស់សិក្ខាបុគ្គលដើម្បីសន្សំនឹងធ្វើឲ្យកើតឡើងជារឿយរឿយនៅក្នុងកម្លាំងរបស់សិក្ខាបុគ្គល5ហ្នឹងគឺមានកម្លាំងសទ្ធាកម្លាំងហិរិកម្លាំងអត្តបៈកម្លាំងវិរិយៈនិងកម្លាំងបញ្ញាហ្នឹងហើយពុទ្ធបរិស័ទខ្ញុំករណាហ្នឹងក៏មានការដើម្បីសិក្សាអំពីកម្លាំងរបស់សិក្ខាបុគ្គលដែរដើម្បីញ៉ាំងកុសលឲ្យកើតឡើងព្រោះកម្លាំងទាំង5នេះសិតតែជាកុសលជាកម្លាំងរបស់កុសលធម៌ទាំងអស់ហើយកុសលហ្នឹងគឺជាសេចក្តីល្អគឺការមានសេចក្តីសុខអញ្ចឹងគឺជាសេចក្តីសុខដែលយើងប្រាថ្នាគ្រប់គ្នាការបើយើងមានសេចក្តីប្រាថ្នាគឺយើងមិនបានសាងហេតុនៃទង្វើហ្នឹងក៏យើងមិនអាចទទួលបានផលដែរសូមឲ្យខ្ញុំបានសុខអញ្ចឹងយើងត្រូវសាងហេតុនៃសេចក្តីសុខគឺសេចក្តីល្អនឹងជាកុសលនឹងបើយើងសាងហេតុហើយផលនឹងមានអានាទៀនអញ្ចឹងបើសិនជាយើងមិនមានបញ្ញាយើងមិនបានសាងហេតុនៅក្នុងសេចក្តីសុខឲ្យយើងចេះតែមានសេចក្តីប្រាថ្នាចង់បានសុខសេចក្តីសុខវាមិនអាចកើតឡើងឡើយអានាទៀនហើយគឺសូមអនុមោទនីអរគុណច្រើនអ្នកគ្រូដែលបានពន្យល់